បាទសួស្តីបងប្អូនបាទទាំងអស់គ្នាដែលកំពុងតែប្រើប្រាស់កុំព្យូទ័រជាមួយនឹង printer ដែលបងប្អូនទាំងអស់គ្នាមិនទាន់បាន set វាជា default printer បានន័យថា default printer គឺជា printer ដែលយើងគប់ print ឯកសារជាមួយនឹងកុំព្យូទ័រហើយយើងពេលយើង print យើងមិនបាច់ជ្រើសរើសប្រភេទ printer ម្ដងហើយម្ដងទៀតទេអញ្ចឹងបើយើង set default វាគឺបានន័យថាគឺវាជាប់នៅនឹងហើយអញ្ចឹងគ្រាន់តែយើងចុច print ទៅវាចេញមកហើយមិនបាច់ជ្រើសរើស printer ម្ដងហើយម្ដងទៀតទេបាទសុំទោសអញ្ចឹងឥឡូវយើងចូលទៅទាំងអស់គ្នារបៀប set វាជា default printer បាទឧបមាថាឥឡូវយើងកំពុងតែវាយឯកសារអញ្ចឹងឯកសារនេះមួយយើងកំពុងវាយនៅពេលដែលយើងត្រូវការ print ពេលយើងត្រូវការ print យើងមិនចុច file ហើយយើងជ្រើសយកពាក្យ print បន្ទាប់មកយើងនឹងជ្រើសរើសយកពាក្យយើងជ្រើសរើសប្រភេទ printer តើ printer មួយណាដែលយើងកំពុងតែប្រើដោយសារ printer យើងមានច្រើនឧទាហរណ៍ថាយើងប្រើម្ដងនេះម្ដងនោះផ្លាស់ប្ដូរឬក៏ប្រើជាមួយ laptop អញ្ចឹងយើងត្រូវការផ្លាស់ប្ដូរ printer ទៅតាមកលៈទេសៈតាមទីកន្លែងអញ្ចឹងឧបមាថាឥឡូវនៅក្នុងទ្វារនេះកុំព្យូទ័ររបស់យើងគឺ set default printer គឺទៅលើ Microsoft Printer to PDF អញ្ចឹងគឺ printer ដែលកំពុងតែប្រើឥឡូវគឺមិននឹងទេគឺអានេះបាទគឺ HP LaserJet នេះអញ្ចឹងដើម្បី set វានេះជា default printer ឲ្យវាជាប់សញ្ញា tick ពណ៌បៃតងនៅជាប់រហូតកុំឲ្យយើងពិបាកជ្រើសរើសទៀតអញ្ចឹងតើយើងត្រូវធ្វើធ្វើដូចម្ដេចបាទអញ្ចឹងឥឡូវយើងមើលទាំងអស់គ្នាយើងចូលមកនេះបងប្អូនមើលមកខាងក្រោមខាងក្រោមហើយខាងស្ដាំនេះគឺមានសញ្ញាព្រួយមួយនេះបាទចុចខាងនេះមកបាទឥឡូវអត់ទាន់មាន printer ទេបាទឥឡូវខ្ញុំចូលទៅម្ដងទៀតអញ្ចឹងខ្ញុំចុចឧទាហរណ៍ខ្ញុំថាចុច file តបមកហើយចុច print នៅពេលដែលចុច print ខ្ញុំឧទាហរណ៍ថាខ្ញុំជ្រើសអត់បានជ្រើសប្រភេទ printer ទេខ្ញុំជ្រើសរើសបញ្ញាប់ពេកអញ្ចឹងឧបមាថាឥឡូវខ្ញុំចុចប៉ាត់ទៅវាអត់ចេញបានន័យថាយើងជ្រើសរើស printer ខុសអញ្ចឹងគឺយើងចូលទៅសញ្ញាព្រួយខាងក្រោមមិញដែលខ្ញុំបង្ហាញមិញហ្នឹងគឺសញ្ញាព្រួយហ្នឹងចុចមកហើយយើងអឺចុចលើពាក្យអឺរូប printer បាទបាទចុចមកខាងស្ដាំមកតបមកយើងនឹងជ្រើសរើសយកពាក្យថា open device and printer បាទអញ្ចឹងយកមក OK ពេលនោះវានឹងចេញ printer ជាច្រើនដែលយើងបាន set អញ្ចឹងយើងចង់ដាក់ printer នេះនេះខ្ញុំចង់ដាក់ printer HP LaserJet Professional នេះជា default printer អញ្ចឹងខ្ញុំប្រើជាប្រចាំអញ្ចឹងយើងចុចចូលទៅវាមកចុចញ៉ាប់ព្រួយ OK នៅពេលដែលយើងចុចចូលទៅវាហើយយើងត្រូវ scroll វាមកក្រោមបាទ scroll វាមកក្រោម scroll មកក្រោមរកពាក្យថា more device and printer settings អញ្ចឹងចុចលើវាមកនេះវានឹងហាញ printer ដែលយើងបាន set up ឬក៏នៅក្នុង computer នៅក្នុង Microsoft Windows ហ្នឹងវា set up ឲ្យស្រាប់មានប្រមាណនេះអញ្ចឹងវានៅជាប់បៃតង default printer នៅក្នុង Microsoft printer to PDF អញ្ចឹងអត់មែនជា printer ដែលយើងប្រើកំពុងតែប្រើទេនេះអញ្ចឹងខ្ញុំចុចយើចុចលើ printer HP LaserJet នេះបាទដែលយើងកំពុងប្រើចុចមកចុចលើ mouse ស្ដាំចុចមកចុច mouse ស្ដាំហើយបងប្អូនយកពាក្យថា set as default printer បាទ set as default printer ចុចលើវាមកបាទពេលនោះសញ្ញាបៃតង tick ហ្នឹងគឺស្ថិតនៅលើ printer ដែលយើងចង់បានហើយអញ្ចឹងយើងបិទវាវិញមកជាការស្រេចអញ្ចឹងយើងបាទបិទវាឲ្យអស់មកឥឡូវយើងចូលទៅឯកសារយើងវិញនៅពេលដែលយើងវាឯកសារហើយអញ្ចឹងយើងចូលទៅ print បាទចូលទៅ print អញ្ចឹងយើងចុច print ជ្រើសរើសប្រភេទ printer បាទអញ្ចឹងម្ដងនេះជាលើកចុងក្រោយហើយដែលយើងជ្រើសរើសប្រភេទម៉ាស៊ីន printer ហេតុអីលើកក្រោយទៀតបាទអធិស្ឋានស្អកកបន្តិចលើកក្រោយយើងមិនបាច់ជ្រើសរើសទេដោយសារវាលោតមក auto នៅជាប់នឹងជាប្រចាំហើយអញ្ចឹងយើងបងប្អូនចាប់ផ្ដើម print យកតែម្ដងបាទអញ្ចឹងដាក់មកទៅពីទំព័រណាទំព័រណាអញ្ចឹងហើយចុច print មកជាការស្រេចបាទអញ្ចឹងលើកក្រោយទៀតលែងពិបាកឲ្យបងប្អូនបាទអញ្ចឹងខ្ញុំអត់មានអីទេមានតែប៉ុណ្ណឹងបាទចែកម្លែកបាទអរគុណច្រើន OK បាទហើយជាចុងក្រោយมันមានអីទេសូមការលើកទឹកចិត្តពីបងប្អូនមួយសូមជួយចុច មេដៃចុច follow បាទអរគុណច្រើនជាពិសេស follow បាទ។